វរភូមិន្ទេវៈយ៉ាងឯសានរាជីនិមោមៈមេស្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 វរភូមិន្ទេ
វៈយង ឥសានរេជីនិមោមិមេអំឥស្វរៈភូមិន ទេវៈយង ឥសានរេជីនិមោមិមេស្វរៈភុមិន ទេវៈយង ឥសានរេជី នមោ មិមេ អំ ឥស្វរៈភុមិន ទេវៈយង ឥសានរេជី នមោ មិមេស្វរៈភុមិន ទេវៈយង ឥសានរេជី នមោ មិមេ អំ ឥស្វរៈភុមិន ទេវៈយង ឥសានរេជី នមោ មិមេស្វរៈភុមិន ទេវៈយង ឥសានរេជី នមោ មិមេ អំ ឥស្វរៈភុមិន ទេវៈយង ឥសានរេជី នមោ មិមេស្វរៈភុមិន ទេវៈយង ឥសានរេជី នមោ មិមេ អំ ឥស្វរៈភុមិន ទេវៈយង ឥសានរេជី នមោ មិមេស្វរៈភុមិន ទេវៈយង ឥសានរេជី នមោ មិមេ អំ ឥស្វរៈភុមិន ទេវៈយង ឥសានរេជី នមោ មិមេស្វរៈភុមិន ទេវៈយង ឥសានរេជី នមោ មិមេ អំ ឥស្វរៈភុមិន ទេវៈយង ឥសានរេជី នមោ មិមេ
ស្វរៈភូមិន្ទេវៈយ៉ាងឯសានរាជីនិមោមិមេអឯស្វរៈភូមិន្ទេវៈយ៉ាងឯសានរាជីនិមោមិមេស្វរៈភូមិន្ទេវៈយ៉ាងឯសានរាជីនិមោមិមេអុំឯស្វរៈភូមិន្ទេវៈយ៉ាងឯសានរាជីនិមោមិមេស្វរៈភូមិន្ទេវៈយ៉ាងឯសានរាជីនិមោមិមេអុំឯស្វរៈភូមិន្ទេវៈយ៉ាងឯសានរាជីនិមោមិមេស្វរៈភូមិន្ទេវៈយ៉ាងឯសានរាជីនិមោមិមេអុំឯស្វរៈភូមិន្ទេវៈយ៉ាងឯសានរាជីនិមោមិមេស្វរៈភូមិន្ទេវៈយ៉ាងឯសានរាជីនិមោមិមេអុំឯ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 ស្វរៈភូមិ
មិនទេវៈយ៉ាងឯសានរាជីនិមោមៈមេអេស្វរៈភូមិន្ទេវៈយ៉ាងឯសានរាជីនិមោមៈមេអស្វរៈភូមិន្ទេវៈយ៉ាងឯសានរាជីនិមោមៈមេអេស្វរៈភូមិន្ទេវៈយ៉ាងឯសានរាជីនិមោមៈមេស្វរៈភូមិន្ទេវៈយ៉ាងឯសានរាជីនិមោមៈមេអេស្វរៈភូមិន្ទេវៈយ៉ាងឯសានរាជីនិមោមៈមេស្វរៈភូមិន្ទេវៈយ៉ាងឯសានរាជីនិមោមៈមេអេស្វរៈភូមិន្ទេវៈយ៉ាងឯសានរាជីនិមោមៈមេស្វរៈភូមិន្ទេវៈយ៉ាងឯសានរាជីនិមោមៈមេអេស្វរៈភូមិន្ទេវៈយ៉ាងឯសានរាជីនិមោមៈមេស្វរៈភូមិន្ទេវៈយ៉ាងឯសានរាជីនិមោមៈមេអេស្វរៈភូមិន្ទេវៈយ៉ាងឯសានរាជីនិមោមៈមេស្វរៈភូមិន្ទេវៈយ៉ាងឯសានរាជីនិមោមៈមេអេ
ស្វរៈភុមិនទេវៈយ៉ាងឯសានរាជីនិមោមិមេអំឯស្វរៈភុមិនទេវៈយ៉ាងឯសានរាជីនិមោមិមេស្វរៈភុមិនទេវៈយ៉ាងឯសានរាជីនិមោមិមេអំឯស្វរៈភុមិនទេវៈយ៉ាងឯសានរាជីនិមោមិមេស្វរៈភុមិនទេវៈយ៉ាងឯសានរាជីនិមោមិមេអំឯស្វរៈភុមិនទេវៈយ៉ាងឯសានរាជីនិមោមិមេស្វរៈភុមិនទេវៈយ៉ាងឯសានរាជីនិមោមិមេអំឯស្វរៈភុមិនទេវៈយ៉ាងឯសានរាជីនិមោមិមេស្វរៈភុមិនទេវៈយ៉ាងឯសានរាជីនិមោមិមេអំឯស្វរៈភុមិនទេវៈយ៉ាងឯសានរាជីនិមោមិមេស្វរៈភុមិនទេវៈយ៉ាងឯសានរាជីនិមោមិមេអំឯស្វរៈភុមិនទេវៈយ៉ាងឯសានរាជីនិមោមិមេស្វរៈភុមិនទេវៈយ៉ាងឯសានរាជីនិមោមិមេអំឯស្វរៈភុមិនទេវៈយ៉ាង
ងឯសានរាជីនិមោមេមេអឥសវរភមន្តេវយងឯសានរាជីនិមោមេមេស្វរភុមន្តេវយងឯសានរាជីនិមោមេមេអឥសវរភុមន្តេវយងឯសានរាជីនិមោមេមេស្វរភុមន្តេវយងឯសានរាជីនិមោមេមេអឧមឯស្វរភុមន្តេវយងឯសានរាជីនិមោមេមេស្វរភុមន្តេវយងឯសានរាជីនិមោមេមេអឧមឯស្វរភុមន្តេវយងឯសានរាជីនិមោមេមេស្វរភុមន្តេវយងឯសានរាជីនិមោមេមេអឧមឯស្វរភុមន្តេវយងឯសានរាជីនិមោមេមេស្វរភុមន្តេវយងឯសានរាជីនិមោមេមេអឧមឯស្វរភុមន្តេវយងឯសានរាជីនិមោមេមេស្វរភុមន្តេវយងឯសានរាជីនិមោមេមេអឧមឯស្វរភុមន្តេវយងឯសានរាជីនិមោមេមេអឧម
suara pomen tewe yang ngai san reci ne mo me me om e suara pomen tewe yang ngai san reci ne mo me me om e suara pomen tewe yang ngai san reci ne mo me me om e suara pomen tewe yang ngai san reci ne mo me me om e suara pomen tewe yang ngai san reci ne mo me me suara pomen tewe yang ngai san reci ne mo me me om e suara pomen tewe yang ngai san reci ne mo me me om e suara pomen tewe yang ngai san reci ne mo me me om e suara pomen tewe yang ngai san reci ne mo me me om e suara pomen tewe yang ngai san reci ne mo me me om e suara pomen tewe yang ngai san reci ne mo me me om e suara pomen tewe yang ngai san reci ne mo me me om e suara pomen tewe yang ngai san reci ne mo me me om e suara
ភុមិនទេវៈយ៉ាងឯសានរាជីនិមោមិមេអំឯស្វរៈភុមិនទេវៈយ៉ាងឯសានរាជីនិមោមិមេអំឯស្វរៈភុមិនទេវៈយ៉ាងឯសានរាជីនិមោមិមេស្វរៈភុមិនទេវៈយ៉ាងឯសានរាជីនិមោមិមេអំឯស្វរៈភុមិនទេវៈយ៉ាងឯសានរាជីនិមោមិមេស្វរៈភុមិនទេវៈយ៉ាងឯសានរាជីនិមោមិមេអំឯស្វរៈភុមិនទេវៈយ៉ាងឯសានរាជីនិមោមិមេស្វរៈភុមិនទេវៈយ៉ាងឯសានរាជីនិមោមិមេអំឯស្វរៈភុមិនទេវៈយ៉ាងឯសានរាជីនិមោមិមេស្វរៈភុមិនទេវៈយ៉ាងឯសានរាជីនិមោមិមេអំឯស្វរៈភុមិនទេវៈយ៉ាងឯសានរាជីនិមោមិមេស្វរៈភុមិនទេវៈយ៉ាងឯសានរាជីនិមោមិមេអំឯស្វរៈភុមិនទេវៈយ៉ាងឯសានរាជីនិមោមិមេអំឯស
suara pemen tewe yang ngai san de chi ne mo me me suara pemen tewe yang ngai san de chi ne mo me me.